ទៅកុំធ្វើបាបគាត់ឲ្យគាត់20000ទៅផ្ទះ តោះ ទៅ ជីដល់រត់ទិញឡើងវិញមិនស៊ូមកថយអរគុណណា ឥឡូវអស់ខៅមករាប់លុយឲ្យចឹង ទៅបង20000ថ្ងៃដល់ឲ្យទៀត សុបាយណាបាទ គឺឲ្យគឺឲ្យដាក់លុយ មិនឡើងវិញរកនេះដល់នោះ អត់មានអត់មានអាព្រះសង្ឃនាំនាំពូទៅវត្តអត់ទេនាំទៅវត្ត ពួយមានដៃមានជើងពួយសុំគាត់ សុំ អី សុំទៅវត្តអាបងទៅបានអ្នក20000ទៅទៅថ្ងៃមកជាទៅជានឹងវិញបង សុខសប្បាយបង មកផ្លូវណាទៅផ្លូវហ្នឹងបង ចាយមិន បាន បើទៅចាយឈាមឲ្យ តែគាត់ឈ្នះអ្នកបាន បង100,000បង50000 ហើយបានអ្នក20000ទៅឲ្យទៀតបាន អត់ជារក អត់លេងសើចទេ ខ្ញុំបានទិញបានឥឡូវចោល20000នេះ ហើយថ្ងៃមក follow មេខ្ញុំមក អូយី follow ចង់ថា follow ទាំងអស់នេះ ហើយមានស្រាប់មានស្រាប់ មានស្រាប់ តែអត់បានមើល ឃើញ តែមើលទៅគាត់រៀបរាប់ច្រើនឲ្យគ្រប់ហើយ ឲ្យគ្រប់ទៅវិញទៅ បើថា follow បងខ្ញុំ follow គ្រប់វីដេអូ ស្ អេ រាប់ ហុចលុយអត់យកទេមេហុចលុយអត់យកទៀត រអើរអើ ឬអើងមេ លុយ 100000ចុយ សុកគាត់20000ណាំសៅបង ឥឡូវឥឡូវអារម្មណ៍ ប្រើមកអាលួងឥឡូវមករៀង មិនទេបងលុយបានទេបានពិតទេ បានពិតពិតប តោះ ង ឲ្យគាត់ទេ ចង់ថាបងប្អូនចង់ថាមកចាប់កំណត់សម្រាប់ទាំងអស់គ្នាពិតពិតអត់មានបោកមានកុហកទេ លុយ តែគ្រាន់តែបាន100000រៀងវិញ គាត់ថាវិញបាន20000បងខំឥឡូវបាន100,000សប្បាយចិត្តមើល អូខេបានពិតប្រកបហ្នឹងហើយ បាន អធិស្ឋានណាគឺជាការលេងមកណាដើម្បីតាក់ទាញតាមពិតគឺឆ្នាំម៉ែគឺយើងបានប៉ុណ្ណឹង ទៅបានវ័នពិតពិតនេះ បាទបាទហើយនៅដើមខែ6ថ្ងៃទី1គឺយើងចាប់យក iPhone 17 Pro Max បាទបាទ ថ្ងៃមកចូលរួមទៀតទេ ចូលឡងចូលរួម ទៀតទេមកមុនគេបាន50ម៉ឺនណា បាទបាទ អូថ្ងៃដំបូងយើង ហ្នឹងមកដល់មុនគេខ្ញុំ ថ្ងៃថ្ងៃដំបូងថ្ងៃទី1គឺយើងអ្នកដែលមកមុនគេបាន1លានហ្មង បាទបាទបាទ ថ្ងៃ1ហ៎ បាទ អូខេអញ្ចឹងគឺបងប្អូន អីខ្ញុំ បាទ មាន បងប្អូនអ្នកទូបរោមអ្នកអ្នកអ្នកណាក៏បានកន្លែងណាក៏បានដែរសំខាន់អ្នកដែលមកមុនគេបាន10អ្នកដំបូងបាទ20000រហូតអស់ពី100000រហូតដល់ទៅ1លាន10អ្នកដំបូងណាអញ្ចឹងអរគុណ បាទអរគុណច្រើនបាទ សុខបាយសុខបាយបាទបងប្អូនទីតាំងរបស់យើងនៅវាលទូបរោណាវាលទូបរោដីវាលទូបរោនេះគឺយើងនៅរហូតដល់ម៉ោង10ថ្ងៃអញ្ចឹងបងប្អូនណាមកមុនគឺបានរង្វាន់ធំអ្នកណាមកក្រោយគឺបាទរង្វាន់តូចលើបាទគេយកអស់ហ៎រង្វាន់ធំឥឡូវគាត់ចាប់ផ្ដើមយកបដើបដើបាទហើយមាននឹងពូមីងមកពីប្រសិទ្ធនោះបាទហើយបានម្នាក់20000មកទៅវិញណាបាទហើយគាត់ប្រងអាសាចប់អញដងបាយទឹកណាទេ ចំណៃឬខា បាទ ប៊ូបាយប៉តាំងបាយ ហើយឥឡូវពូមកទៅជ្រួយចង្វាហើយសុំ20000ខ្ញុំឲ្យអប្រេសនាំទៅសុំទៅវត្តបាទ សៀសៀប៉ូឡូទៅសុំ20000មកនេះ បាទឥឡូវដូចជាមិនបាន20000ហើយ បាន20000សុំទៅហុយទៅវិញ20000ទៀត បាន20000ហើយសុំសុំ សៀ 20000ទៀត សៀ ហើយ ប៉ូឡូឡើងណែនណែនទូរស័ព្ទ អ នេះ ប្រេសអប្រេសជូនគាត់ទៅវត្តទៅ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 នៅវត្តចង់នៅវត្តស្អីសាញ់ទៅវត្តធម្មត្រៃ គួយឯងទៅ ពូ ចែកលុយគួយ ឥឡូវជាបើឯងចង់ទៅវត្តវត្តចង់ទៅវត្តព្រៃសឬអវត្តព្រៃស គាត់ប្លៃស វត្តធម្មត្រៃឬក៏វត្តវត្តអស្អីសាញ់ហ៎ សៀប៉ូឡូឡើងណែនទូរស័ព្ទ ហ៎ តែ20000 ឥឡូវចង់ទៅវត្តណាវិញឥឡូវ ប្លៃស ហុយទៅវិញសាំងឡើងថ្លៃដែរ ឥឡូវវត្តព្រៃវត្តព្រៃសបណ្ដោយចឹងអព្រៃសនៅគាត់ទៅវត្តព្រៃសបណ្ដោយអូខេ តែលេងហើយ ឲ្យគាត់20000ណា នឹងអរគុណច្រើនដល់ស៊ីមិនបាន បាទតកបាយតាមផ្លូវពូ បាទបាទបាទ បាទថ្ងៃក្រោយអាចមកទេពូមកសុំលុយចឹង អត់ថ្ងៃឃើញមកចាប់ ផ្ដាំឥឡូវផ្ដាំផ្ដាំផ្ញើអ្នកសុំលុយបាច់មកទេខ្ញុំនិយាយហើយ ថ្ងៃឃើញថ្ងៃឃើញមកចាប់ទូរស័ព្ទមកមួយទៀត អត់ទេបាច់មកមកសុំលុយអាវីដេអូនេះផ្ដាំទៅអ្នកសុំលុយបាច់មកទេបាទបាច់មកបញ្ជាក់ហើយបាទបាទបើបងប្អូនណាមកសុំខ្ញុំឲ្យព្រៃសនាំទៅវត្តព្រៃសហើយបាទ